គ្រាន់តែបើកក្បាលវីដេអូភ្លាមគួរចង់ស្រក់ទឹកមាត់បាត់ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅមើលពីសកម្មភាពរបស់ខ្ញុំនៅក្នុងថ្ងៃចូលឆ្នាំខ្ញុំកំពុងតែធ្វើដំណើរនៅចំការនៅខាងក្រោយផ្ទះបងប្អូនហើយប្លែកពីគេសារចូលឆ្នាំគេសម្រុកទៅលេងអង្គុសង្ក្រាន្តចំណែកខ្ញុំឯងមកស្រុកដើម្បីមកជួបជុំក្នុងក្រុមគ្រួសារជាមួយនឹងបងប្អូនតែមុននឹងទៅដល់ចំការស្វាយចន្ទីខ្ញុំមកនាំអ្នកទាំងអស់គ្នាមកមើលដើមឈើដែលខ្ញុំបានដាំកាលពីមួយឆ្នាំមុនទាំងអស់គ្នាវាធំលឿនកំពុងតែកាយវិការរៀបរាប់ប្រាប់ពីការមើលថែទាំហើយនឹងការប្រមូលផលទៅលើដើមឈើនឹងបើបងមួយចំនួនដែលគាត់ធ្លាប់ដាំដើមឈើនឹងគាត់ប្រកាសជាស្គាល់ថាដើមឈើនឹងដើមអីគេហៅថាដើមកដាស់ដើមនឹងយើងអាចប្រមូលផលបានតម្លៃថ្លៃគួរសមដែរឥឡូវយើងងាកមកមើលការបេះស្វាយចន្ទីរបស់យើងវិញម្ដងឥឡូវតែរៀបរាប់ពីដើមឈើតាមពិតគោលបំណងយើងមកបេះស្វាយចន្ទីនឹងសោះបងប្អូនមើលផ្លែវានេះពណ៌ក្រហមល្អមែនទែនគួរឲ្យស្ដាយមែនទែនដែលខ្ញុំដាំបានតិចដើមដោយសារពេលហ្នឹងក្តៅខ្លាំងហើយដល់ពេលអញ្ចឹងមានមួយចំនួនត្រូវបានស្លាប់ក្រៅពីស្វាយចន្ទីនៅផ្ទះរបស់ខ្ញុំក៏មានដាំស្វាយជាច្រើនបងប្អូននៅខាងក្រោយផ្ទះតាមរបងផ្ទះបើនិយាយពីទុកញ៉ាំវិញគឺញ៉ាំអត់អស់ទេឆ្នាំមុនគឺផ្លែច្រើនមែនទែនហើយទុំធ្លាក់ក្រោមដើមអញ្ចឹងអត់ដឹងថាយកទៅណាដល់ពេលឆ្នាំនេះដើមចាស់ក៏ផ្លែហើយដើមថ្មីក៏ផ្លែដល់ពេលអញ្ចឹងផ្លែច្រើនមែនទែនបងប្អូនកាលពីមុនខ្ញុំទំនេរពីការងារអញ្ចឹងខ្ញុំបានឆ្លៀតពេលធ្វើដំណាប់ស្វាយហើយចែកបងប្អូនប៉ុន្តែឆ្នាំនេះអត់បានធ្វើដោយសារតែរវល់ជាមួយនឹងការងារច្រើនពេកក្រៅពីវីដេអូទៅចំការខាងក្រោយខ្ញុំបានទៅវត្តទៅធ្វើបុណ្យមកវិញក៏ប្រទះឃើញជាមួយនឹងដើមផ្លែនឹងគេហៅផ្លែសិមន់ហើយខ្ញុំបានចូលទៅទិញគេហើយសុំអ្នកលក់បេះដោយផ្ទាល់ខ្លួនឯងបងប្អូនផ្លែច្រើនមែនទែនហើយពេលហ្នឹងរំភើបណាបងប្អូនដែលបានបេះផ្ទាល់ឥឡូវនេះខ្ញុំយកវានៅក្នុងមកដាក់ក្នុងកញ្ច្រែងចាផ្លែវាឃើញថាទុំពណ៌ក្រហមស្អាតមែនទែនគួរចង់ញ៉ាំបងប្អូនរសជាតិរបស់វារៀងជូរអែមបងប្អូនមុននឹងត្រឡប់មកផ្ទះវិញក៏ថតសេវីលេងម្នាក់ប៉ុស្តិ៍ជាមួយនឹងប្អូនស្រីខ្ញុំអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងចាអរគុណបងប្អូនសម្រាប់ការតាមដានសម្រាប់ការទស្សនាជូនពរឆ្នាំថ្មីសូមឲ្យទទួលបានសុខភាពល្អសុខសុវត្ថិភាពនៅក្នុងការធ្វើដំណើរទាំងអស់គ្នាអរគុណ